ក្រសួងការបរទេសនិងសាប្រវត្តិការអន្តរជាតិសេចក្តីប្រកាសព័ត៌មានសម្តេចមហាបរវធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជួបជាមួយអគ្គរាជជនឥណ្ឌូនេស៊ីក្នុងឱកាសអញ្ជើញចូលរួមពិធីស្បត់ចូលកាន់តំណែងផ្លូវការរបស់ប្រធានាធិបតីនិងអនុប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌូនេស៊ី សម្តេចមហាបរតិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានទទួលកិច្ចស្វាគមន៍យ៉ាងអធិកអធមដោយกองកិត្តិយសពេលអញ្ជើញដល់រដ្ឋធានីហ្សាកាតាដើម្បីអញ្ជើញចូលរួមជាមួយមេដឹកនាំពិភពលោកអៃទៀត នៅក្នុងពិធីស្បត់ចូលកាន់តំណែងផ្លូវការរបស់អាយដាមប្រធានាធិបតីប្រាបូវូស៊ូប៊ីយ៉ាន់តូនិងអាយដាមអនុប្រធានាធិបតីគីលប្រែនរាកាប៊ូមីងរាកានៃសាធារណរដ្ឋឥណ្ឌូនេស៊ីដែលប្រព្រឹត្តទៅនៅសភាប្រឹក្សាប្រជាជននៃសាធារណរដ្ឋឥណ្ឌូនេស៊ីនៅថ្ងៃទី20ខែតុលាឆ្នាំ2024 ក្នុងអំឡុងពេលឆ្នាំនៅក្នុងរដ្ឋធានីហ្សាការតាសម្តេចធិបតីនាយករដ្ឋមន្ត្រីបានទទួលជំនួបសម្ដែងការគួរសមរបស់អៃដាមបណ្ឌិតមូហាម៉ាត់ជូសេបខូឡាអតីតអនុប្រធាននាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋឥណ្ឌូនេស៊ីនិងអៃដាមអាគូងលាសូណូអតីតប្រធានរដ្ឋសភីឥណ្ឌូនេស៊ីដែលមានឯកប្រជជនមួយចំនួនទៀតចូលរួមអមផងដែរ សម័យថពបតីនាយករដ្ឋមន្ត្រីនៃអេសរាជជនឥណ្ឌូនេស៊ីបានរំលឹកអំពីចំណងមិត្តភាពកិច្ចសហប្រតិបត្តិការដ៏ល្អប្រសើរនៃការតេកតងគ្នាកម្រិតខ្ពស់ជាញឹកញាប់រវាងកម្ពុជានិងឥណ្ឌូនេស៊ីក្នុងរយៈពេល65ឆ្នាំកន្លងមកនេះ។ សម្ដេចធិបតីនាយករដ្ឋមន្ត្រីនៃអេក្រង់ឥណ្ឌូនេស៊ីក៏បានសង្កត់គុណអំពីសារៈសំខាន់នៃការបង្កើនទំនាក់ទំនងរវាងស្ថាប័ននីតិប្រតិបត្តិនិងស្ថាប័ននីតិបញ្ញត្តិនៃប្រទេសទាំងពីរជាផ្លូវការក៏ដូចជាក្រៅផ្លូវការព្រមទាំងការប្រស្បារទទួលរវាងប្រជាជននិងវិស័យឯកជនផងដែរ បេគីទាំងពីរបានឯកភាពថានៅមានសក្តានុពលដ៏ធំធេងសម្រាប់ប្រទេសកម្ពុជានិងឥណ្ឌូនេស៊ីពង្រីកពាណិជ្ជកម្មនិងវិនិយោគលើវិស័យកសិកម្មនិងវិស័យផ្សេងៗទៀតព្រមទាំងការបង្កើនការទទួលខុសត្រូវផ្លូវអាកាសដើម្បីសម្រួលដល់រំហូទិសចរនិងសកម្មភាពធុរកិច្ច សមេចធិបតីនយោបាយរដ្ឋមន្ត្រីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ឥណ្ឌូនេស៊ីដែលបានគាំទ្រការកសាងសមត្ថភាពលើវិស័យការពេទ្យនិងសន្តិសុខរបស់កម្ពុជាព្រមទាំងបានលើកផងដែរអំពីការពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យទាំងនេះសម្តេចធិបតីនយោបាយរដ្ឋមន្ត្រីបានអបអរសាទរអាយដាមប្រធានអ្នកធិបតីនិងអនុប្រធានអ្នកធិបតីឥណ្ឌូនេស៊ីក្នុងឱកាសពិធីស្បាត់ជុលកັນตำណែង chief ផ្លូវការរបស់ថ្នាក់ដឹកនាំទាំងពីរនឹងបានបញ្ជាក់ជាថ្មីពីការតាំងចិត្តរបស់កម្ពុជាក្នុងការបន្តលើកម្ពស់បន្ថែមទៀតនៅដំណាក់ទំនងទ្វេភាគីរវាងកម្ពុជានិងឥណ្ឌូនេស៊ីថ្ងៃអាទិត្យ300ខែអាចោជឆ្នាំរោងឆោស័កពុទ្ធសករាជ2568រីតិនេះភ្នំពេញថ្ងៃទី20ខែតុលាឆ្នាំ2024